តបងប្អូនមកតាមដានចការត្រេនមួយដែលមានអាយុកាលរហូតដល់ជាង40ឆ្នាំចន្លោះ41 42ឆ្នាំហើយជួបបញ្ហាតាក់ទងជំងឺ Phytophthora យូរឆ្នាំពិបាកក្នុងការព្យាបាលហើយមកដល់សប្តាហ៍ថ្ងៃយើងបានអនុវត្តតាមបច្ចេកទេសដោយប្រើវិធីសាស្ត្រចាក់ថ្នាំព្យាបាលហើយនឹងស្រោចព្យាបាលជំងឺនៅដីគិតមកដល់សប្តាហ៍ថ្ងៃយើងព្យាបាលរហូតដល់អាយុ6ខែហើយចាប់ផ្ដើមវិវត្តត្រួយបានគ្រប់ជើងគ្រប់ជួយមកវិញហើយជាពិសេសរបួសដែលគាត់ពីមុនគាត់វះកាត់ចាប់ផ្ដើមដុះសាច់ឡើងមកវិញហើយជាពិសេសគឺស្លឹកបានចំនួន3ស្លឹកដែលអាចយកផ្លែផ្កាបានហើយទៅតាមបំពង់នៃមែកដែលកើតថ្មីអញ្ចឹងអរគុណច្រើនបងប្អូន